สกูปกับกับสรีเช็คอาวุธมาเอ็มเช็คមានបញ្ហាជាមួយការលេងហ្គេមរបស់អ្នកមែនទេចូលបណ្ដាញសេវាទៅដើម្បីរីករាយជាមួយការលេងហ្គេមរបស់អ្នកបបិសោតលេងហ្គេមល្អបំផុតពិសេសខាតដែលទទួលបានពានរង្វាន់ពី Open Signal